បសុំគ្រប់ជំរាបសួរដល់បងបងប្អូនអូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពនេះមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍នៅក្នុងការដោះស្រាយសុខភាពជា20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងបងប្អូនណាបាទគឺប័ណ្ណពិសោធន៍ចំណេះដឹងហើយនិងផលិតផលបាទត្រូវតែមានទាំង3ហ្នឹងនៅក្នុងការដោះស្រាយมันអាចអត់មួយណាមួយបានទេបាទក្រុមហ៊ុន EBC យើងមានទាំង3ដូច្នេះប្រសិនបើបងបងប្អូនមានបញ្ហាសុខភាពរ៉ាំរ៉ៃដោះស្រាយអត់ចេញសូមអញ្ជើញតាក់ទងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមាគមចម្ងាយ250ម៉ែត្រទូរស័ព្ទនោះមាន3ប្រព័ន្ធគឺ012 98 11 25 015 98 11 25 088លេខ8 981125បាទយើងមានប្រព័ន្ធហ្នឹងគឺ3ណាទូរស័ព្ទណាអាចទំនាក់ទំនងមួយណាក៏បានណាបាទហើយជាទូទៅកម្មវិធីពន្លឺសុខភាពនេះជាកម្មវិធីតែងតែផ្ដល់ចំណេះដឹងអំពីសុខភាពបាទព្រោះចំណេះដឹងនេះវានៅតែជារឿងសំខាន់សម្រាប់មនុស្សម្នាក់ម្នាក់អញ្ចឹងទាំងអ្នកឈឺក៏ដោយអ្នកមិនឈឺក៏ដោយហើយជាពិសេសអ្នកឈឺនឹងដើម្បីឲ្យជាវិញវាត្រូវផ្សំជាមួយចំណេះដឹងនឹងជាចំណុចធំហើយបើទោះបីថាមានផលិតផលមានអ្នកព្យាបាលបកែអីក៏ដោយណាគឺថាដាច់ខាត់ត្រូវតែមានចំណេះដឹងនឹងជាមូលដ្ឋានគ្រឹះដូច្នេះក្រុមហ៊ុន EBC យើងតែងតែផ្ដល់ចំណេះដឹងតាមរយៈប្រព័ន្ធ YouTube បងបងប្អូនអាចអញ្ជើញចូលមើល YouTube ទៅវាយពាក្យថា EBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចណាចូលទៅភាសាខ្មែរពន្លឺសុខភាពណាអញ្ចឹង EBC ពន្លឺសុខភាពនេះគឺជា YouTube របស់ក្រុមហ៊ុន EBC បាទនៅក្នុងនោះមានច្រើនណាបងបងចង់មើលពីអីក៏បានដែរបាទហើយចំណែក Facebook បាទ Facebook យើងមានដែរ2មួយឈ្មោះប៉ាងលីហៅមួយទៀតឈ្មោះប៉ាងញឿនណាអញ្ចឹង Facebook នឹងមាន2បាទហើយចំណែក Page នោះមាន3បាទមាន EBC ពលិសុខភាពនេះមួយមួយទៀតឈ្មោះប៉ាងលីហៅ Page ណាហើយមួយទៀតប៉ាងលីហៅ EBC អញ្ចឹង Page មាន3ណាហើយ Facebook មាន2 YouTube មាន1បាទតំណាក់តម្រងមកប្រសិនបងបងប្អូនចង់ត្រូវការប្រឹក្សាយោបល់ទូរស័ព្ទក៏មានណាហើយរាល់ទូរស័ព្ទស្អីមាន Telegram បាទអញ្ចឹងឥឡូវខ្ញុំបាទសូមថ្ងៃនេះមានប្រធានបទចូលទៅកាន់ប្រធានបទតែម្ដងប្រធានបទនេះបានលើកម្ដងរួចស្រេចហើយប៉ុន្តែឥឡូវនេះគឺពន្យល់ជូនភាសាទៀតឲ្យបានច្បាស់ជាងមុនដល់បងបងប្អូនបងប្អូនណាដែលមានបញ្ហាសុខភាពកន្លងមកហ្នឹងជាពិសេសជំងឺរីកកពេញប្រូស្តាតបាទជំងឺរីកកពេញប្រូស្តាតណាបងបងប្អូនធ្លាប់យល់ធ្លាប់ដឹងហើយតើវាមានជាជំងឺប្រភេទណាណាដែលភាសាអង់គ្លេសហៅថា benign prostatic hyperplasia បាទរីកកពេញប្រូស្តាតរីកកពេញប្រូស្តាតនេះរីកកពេញប្រូស្តាតធម្មតាមិនមែនជំងឺមួយទៀតគេហៅថាជំងឺដុះសាច់កពេញប្រូស្តាតមហារីកអីអានឹងរឿងផ្សេងដាច់ដោយឡែកមួយទៀតអានេះជាជំងឺទូទៅណាប៉ុន្តែកាលណាកើតហើយវាជាមានបញ្ហាសុខភាពរបស់យើងហើយអានឹងវាជាទូទៅបងបងប្អូនដឹងហើយណាទោះបីថាវាមិនមែនមហារីកក៏ដោយក៏ប៉ុន្តែវាធ្វើទុកយើងដែរណាបាទអញ្ចឹងឥឡូវបងបងប្អូនមើលណាស្គាល់ពីអ្វីទៅហៅថាកពេញប្រូស្តាត
បាទយើងហៅកពីងប្រូស្តាតកពីងប្រូស្តាតហ្នឹងវាមានលក្ខណៈរបៀបម៉េចបាទអញ្ចឹងលឹងយើងមើលទៀតឲ្យស្គាល់ណាតើអ្វីជាកពីងប្រូស្តាតប្រូស្តាតគឺជាក្រពេញតូចមួយនៅខាងក្រោមផ្លោកនោមផ្ទាល់បាទនឹងប្រូស្តាតណាផ្លោកនោមមកបន្ទាប់ផ្លោកនោមមកក្រោមហ្នឹងគឺកពីងប្រូស្តាតតែម្ដងឃើញទេហើយហុំព័ទ្ធរុនបង្ហូរទឹកនោមបាទបានន័យថារុនបង្ហូរទឹកនោមវាចូលទៅក្នុងកពីងប្រូស្តាតហ្នឹងបាទរុនបង្ហូរទឹកនោមហ្នឹងណាប្រសពជាមួយនឹងរុនបញ្ចេញទឹកការរុនបង្ហូរទឹកនោមហ្នឹងវារត់ឆ្លងកាត់កពីងប្រូស្តាតហើយវាមកប្រសពពាក់កដាលប្រសពពាក់កដាលកពីងប្រូស្តាតមានរុនមួយទៀតណែយើងហៅថារុនបង្ហូរទឹកកាណែបាទអញ្ចឹងហ្នឹងគឺកពីងប្រូស្តាតហ្នឹងបងបងប្អូនមើលរូបដឹងហើយមុខងារសំខាន់របស់កពីងប្រូស្តាតគឺបង្កើតទឹករំអិលនឹងជួយជំរុញទឹកកាមឲ្យចេញមកក្រៅនៅពេលដែលមនុស្សប្រុងរួមភេទបាទនឹងមុខងាររបស់វាណាមុខងារកពីងប្រូស្តាតគឺអញ្ចឹងវាជួយបង្កើតទឹករំអិលណាដើម្បីជួយរុញទឹកកាមចេញមកក្រៅបើវាសោះអត់មានអាទឹករំអិលនឹងទេអាហ្នឹងក៏ទឹកកាមវាពិបាកចេញដែរវាស្អិតណាប៉ុន្តែវារអិលចេញមកនេះដោយសារតែមានទឹករំអិលប្រូស្តាតនឹងជាអ្នកបង្កើតណាហ្នឹងគឺប្រព័ន្ធបន្តពូជរបស់មនុស្សប្រុសយើងគឺចឹងឯងណាបាទប្រូស្តាតជាទូទៅរីកធំជាងមុននៅពេលដែលមនុស្សប្រុសឈានចូលដល់វ័យចំណាស់នេះជាបញ្ហាធម្មតារបស់មនុស្សប្រុសបាទនឹងវារីកធំជាងមុនណាតែកាលណាចាស់ទៅរៀងរីកបន្តិចហើយប្រូស្តាតណាវាអត់នៅធម្មតាទេតែចឹងស្ដាប់ឲ្យតន់ទៅបងបងប្អូនយល់ទៅណាប្រូស្តាតគឺជាក្រពេញតូចនៅក្រោមផ្លោកនោមផ្ទាល់ហើយហុំព័ទ្ធរុនបង្ហូរទឹកនោមមុខងារសំខាន់របស់ក្រពេញប្រូស្តាតគឺបង្កើតទឹករំអិលនិងជួយជំរុញទឹកកាមឲ្យចេញមកក្រៅនៅពេលដែលមនុស្សប្រុសរួមភេទប្រូស្តាតជាទូទៅរីកធំជាងមុននៅពេលដែលមនុស្សប្រុសឈានចូលដល់វ័យចំណាស់នេះជាបញ្ហាធម្មតារបស់មនុស្សប្រុសបាទបាទយើងមើលរូបបងបងប្អូនមើលរូបឃើញទេបាទយើងឃើញហើយណាផ្លោកនោមនេះរូបមួយចំហៀងគេគូបាទផ្លោកនោមវានៅខាងលើនេះនេះផ្លោកនោមអញ្ចឹងវាមានកពេញមួយនៅក្រោមនឹងផ្ទាល់ឃើញទេមានកពេញមួយនៅក្រោមនឹងផ្ទាល់ហ្នឹងហៅថាកពេញប្រូស្តាតហ្នឹងឃើញទេបាទហើយរុនបង្ហូរទឹកនោមចេញពីផ្លោកនោមមកបាទចេញពីផ្លោកនោមរត់ឆ្លងកាត់ណាហើយចេញនេះតាមលឹងរបស់មនុស្សប្រុសហ្នឹងគេទេបាទហើយមានរុនតូចមួយពាក់កណ្ដាលកពីងប្រូស្តាតនេះជួបប្រសពជាមួយរុនបង្ហូរទឹកនោមហ្នឹងគេហៅរុនបញ្ចេញទឹកកាមឃើញទេរុនហ្នឹងគឺវាតចេញពីពងស្វះមកណាមានខ្សែបង្ហូរខ្សែបង្ហូរទឹកកាមចេញពីពងស្វះនេះវាត្រូវរត់មកជួបប្រសពជាមួយនឹងណែពាក់កណ្ដាលកពីងប្រូស្តាតហ្នឹងឃើញទេបាទនឹងនៅក្នុងប្រព័ន្ធបន្តពូជរបស់មនុស្សប្រុសហ្នឹងគឺបងបងប្អូនមើលយល់ទៅឃើញទេហើយមនុស្សប្រុសវាមានបញ្ហាកពីងប្រូស្តាតហ្នឹងណាវាមានបញ្ហាហ្នឹងពេលដែលចាស់ទៅហ្នឹងគឺមានភាពរីកហើយអាហ្នឹងអត់នៅល្អទេហើយការរីកហ្នឹងបើតាមការសិក្សាហ្នឹងវាមានមូលហេតុណាព្រោះអាហ្នឹងវាធ្វើការនៅពេលដែលមនុស្សប្រុសរួមភេទវាទៅបញ្ចេញអញ្ចឹងអាការធ្វើការហ្នឹងវារាប់ឆ្នាំ
អញ្ចឹងកោសិកាហ្នឹងប្រែប្រួលណាអ្នកកោសិការបស់ពេញប្រូស្តាតប្រែប្រួលវារីកធំជាងមុនលឿនឬយឺតអាស្រ័យលើរាងកាយយើងឃើញទេបាទអញ្ចឹងនឹងជារឿងរ៉ាវខ្លះខ្លះដែលបងបងប្អូនគួរយល់បាទអញ្ចឹងយើងមើលឥឡូវចូលទៅដល់ជំងឺរីកកពេញប្រូស្តាតឥឡូវចូលដល់ជំងឺមិញហ្នឹងយើងស្គាល់កពេញប្រូស្តាតណាអញ្ចឹងកពេញប្រូស្តាតនៅក្រោមផ្លោកនោមផ្ទាល់បាទឥឡូវចូលដល់ជំងឺយើងគិតមើលថាមានកពេញប្រូស្តាតឈឺអាកពេញប្រូស្តាតមានអីឈឺហ្នឹងបាទនៅក្នុងរាងកាយរបស់មនុស្សយើងម្នាក់ៗអញ្ចឹងឯងណាតែមានកាពះឈឺកាពះមានពោះវៀនឈឺពោះវៀនមានកពេញប្រូស្តាតឈឺប្រូស្តាតហ្នឹងឯងបាទជំងឺរីកកពេញប្រូស្តាតជាប្រភេទជំងឺរបស់មនុស្សប្រុសរបស់បុរសបង្ហាញពីកពេញប្រូស្តាតរីកធំជាងធម្មតាតែមិនមែនជាមហារីកទេបាទជំងឺកពេញរីកកពេញប្រូស្តាតហ្នឹងគឺជាទូទៅយើងនិយាយជំងឺធម្មតារបស់មនុស្សប្រុសតែមិនមែនមហារីកទេមហារីកវាជាសាច់ដុះនៅកពេញប្រូស្តាតហើយរីកដូចគ្នាព្រោះកាលណាសាច់ដុះទៅវារីកអញ្ចឹងដែរប៉ុន្តែនេះរីកអត់មានសាច់ដុះទេណាអញ្ចឹងជំងឺនេះវាមិនគ្រោះថ្នាក់ទេគ្រាន់តែថាវាធ្វើទុកពេលដែលវារីកខ្លាំងធ្វើទុកណាជំងឺរីកកពេញប្រូស្តាតនឹងបង្កឲ្យមានបញ្ហាផ្លូវនោមស្ទះទឹកនោមចាល់ទឹកនោមឡើងលើនាំឲ្យចុកចាប់ហើយក៏នាំឲ្យរលាកនៅកពេញប្រូស្តាតរលាកផ្លោកនោមនិងតម្រងនោមផងដែរបើកម្រិតរីកកាន់តែខ្លាំងនោះបាទព្រោះអាហ្នឹងកាលណារីកខ្លាំងទៅវាបៀតដល់រីកកាន់តែខ្លាំងទៅបៀតទៅអាបរុនបង្ហូរទឹកនោមវារួមតូចបាទរុនបង្ហូរទឹកនោមវារួមតូចអញ្ចឹងវាចាំងនោមមកអស់បាទនោមមកអស់នេះហើយទឹកនោមវាចេះតែមកអាហ្នឹងព្រោះយើងហូបទឹករាល់ថ្ងៃណែអញ្ចឹងទឹកនោមវាចេះធ្លាក់មកជាបន្ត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 ចាល់ទឹកនោមឡើងនោមដល់យូរយូរបើសិនតែយើងទុកយូរមិនដោះស្រាយទេវាអាចទៅអលាកបាទវាអាចទៅអលាកវាទៅជាអលាកអាកពេញប្រូស្តាតហ្នឹងអលាកអាផ្លោកនោមហ្នឹងហើយវាអាចចាល់ទឹកនោមឡើងទៅដល់លើនេះទៅក៏មានណាចុកចាប់អីចឹងទៅអាហ្នឹងវាជាលទ្ធផលដែលវារីកហ្នឹងណាបាទអញ្ចឹងគេហៅថាជំងឺដែរហ្នឹងចឹងស្ដាប់ឲ្យតន់ទៅថាជំងឺរីកកពេញប្រូស្តាតជាប្រភេទជំងឺរបស់មនុស្សប្រុសបង្ហាញពីកពេញប្រូស្តាតរីកធំជាងធម្មតាតែមិនមែនមហារីកទេជំងឺរីកកពេញប្រូស្តាតនឹងបង្កឲ្យមានបញ្ហាផ្លូវនោមឃើញទេផ្លូវនោមយើងដឹងហើយតាំងពីតម្រងនោមពីលើមកណោះពីចង្កេះណោះណែអានឹងផ្លូវនោមហើយធ្លាក់មកផ្លោកនោមបង្ហូរនោមហើយតមករហូតកពេញប្រូស្តាតហ្នឹងស្ទះទឹកនោមចាល់ទឹកនោមឡើងលើនាំឲ្យចុកចាប់ហើយក៏នាំឲ្យរលាកកពេញប្រូស្តាតរលាកផ្លោកនោមនិងរលាកណាតម្រងនោមផងដែរបើកម្រិតរីកកាន់តែធ្ងន់នោះណាយើងមើលគេទេបាទបើកាលណាវារីកខ្លាំងមានន័យថាវានោមពិបាកអញ្ចឹងអាចាល់ទឹកនោមវាទៅហូរឡើងទៅលើវិញវាទៅចាល់ស្ទះឡើងទៅលើណាហើយវាប្រឈមនឹងការរលាកទៀតណាប្រឈមការរលាកអាកពេញប្រូស្តាតនឹងកបោឡើងច្រើនអីចឹងទៅណាបាទអញ្ចឹងអានឹងគឺជាជំងឺរលាកកពេញប្រូស្តាតនឹងឯងបាទរីកកពេញប្រូស្តាតនឹងឯងណាតើកាលណារីកនឹងវាច្រើនអញ្ចឹងហើយធ្វើទុកឥឡូវចូលដល់រោគសញ្ញាបាទចូលដល់រោគសញ្ញា
នៃជំងឺរីកកពេញប្រូស្តាតនៅវាមានរោគសញ្ញាយ៉ាងម៉េចខ្លះរោគសញ្ញាមានទឹកនោមស្រក់តក់តក់នៅចុងបញ្ចប់នៃការនោមម្ដងម្ដងបានន័យថានោមហ្នឹងគឺយើងគិតទៅហើយប៉ុន្តែតាមពិតដល់ពេលស្លៀកខោមកទៀតនេះវាអត់ដាច់អស់បើយើងគិតថានោមអស់ហើយប៉ុន្តែពេលស្លៀកខោមកទៀតអាហ្នឹងគេថាជាសញ្ញាបង្ហាញដោយចាស់ចាស់ភាគច្រើនគេនេះចាស់ចាស់ហ្នឹងគឺជួនកាលគាត់នោមអញ្ចឹងហើយដល់ស្លៀកខោអាទឹកនោមមកទៀតណាទៅទឹកខោអញ្ចឹងទៅអាហ្នឹងហើយជាសញ្ញាចឹងហើយបានចាស់ចាស់ពីដើមដែលគាត់រីកកពេញពោះស្តាតគាត់អត់ដែលនោមឈោឯងគាត់នោមអង្គុយណែគាត់ច្រើនស្លៀកខោលុងលុងខោចែវចាស់ចាស់ពីដើមស្លៀកខោចែវហើយអញ្ចឹងទៅខោហ្នឹងវាដូចស្រុងកស៊ូអញ្ចឹងមានទៅនេះអីចងខ្សែឬក៏បាទឬក៏ក្បាត់អីចងអីចឹងណាហើយដល់ដល់នោមអង្គុយនោមឡាអីនោមហ្នឹងយូរទៀតណាទោះបីនោមអស់ហើយក៏នៅអង្គុយដែរព្រោះដើម្បីអស់អាស្រកហ្នឹងបាទអញ្ចឹងហ្នឹងគឺជាសញ្ញាហើយជាសញ្ញាបាទនោមមិនចេញឬក៏ចេញតិចតិចបាទនោមមិនចេញឬក៏ចេញតិចតិចណាជួនកាលស្ទះនោមវាអាស្រ័យលើកម្រិតរីកបើសិនរីកហ្នឹងខ្លាំងអាហ្នឹងអាចស្ទះឬក៏ចេញណាវាចេញតិចតិចអីចឹងទៅបាទហ្នឹងជាសញ្ញាបង្ហាញនោមមិនអស់ពីផ្លោកនោមបាទនោមអត់ចេះអស់ពីផ្លោកនោមទេពីព្រោះវាបាញ់ទៅវាមិនអស់បាទបាញ់ទៅមិនអស់ដោយសារអីដោយសារអាកពេញប្រូស្តាតហ្នឹងអារុនពង្ហូទឹកនោមហ្នឹងវារុនតូចរួមតូចព្រោះកាលណារីកទៅអារុនហ្នឹងវារួមតូចដល់រួមតូចវាឆាប់បិទមកវិញអញ្ចឹងនោមហ្នឹងគឺអត់បានអស់ពីផ្លោកនោមទេហើយអានោះបញ្ឈរមកលៀនណាតើកាលណាអញ្ចឹងណាបាទនឹងជាសញ្ញាហើយដែលបង្ហាញឲ្យឃើញបងបងប្អូនណាបាទមានភាពមិនស្រួលខាងផ្លូវនោមបាទជួនកាលវាល្អល្អួលពេលខ្លះចេញស្រួលពេលខ្លះមិនចេញហើយបើសិននៅក្នុងករណីនេះទៀតក្តៅក្រហាយអីទៀតបើលាណាបាទនេះជាសញ្ញាមួយដែលសម្គាល់មនុស្សប្រុសជាទូទៅកើតអាហ្នឹងជាទូទៅកើតមនុស្សប្រុសបាទគេចផុតពីកើតទេក៏នៅមុននឹងក្រោយនោមញឹកញាប់2ទៅ3ដងឬច្រើនជាងនេះនៅពេលយប់បាទហ្នឹងចាស់ចាស់ដែលកើតអាចជំងឺកពេញប្រូស្តាតរីកហ្នឹងគឺថាប្រឈមនឹងពិបាកដេកដោយសារអីដោយសារគាត់នោមញឹកបាទនោមញឹកជួនកាល3 4 5ដងអីទៀតក៏មានដែរអ្នកខ្លះ10ដងក៏មានដែរអាស្រ័យលើរាងកាយរបស់យើងម្នាក់ម្នាក់ហើយជាពិសេសពេលយប់មនុស្សយើងបើធម្មតានោមញឹកហើយបន្តទៅរីកទៀតអានឹងកាន់នោមញឹកទៀតណាបាទអាយើងអត់រីកហ្នឹងក៏វានោមញឹកជាងថ្ងៃដែរហើយវាអាស្រ័យទៅលើការហូបទឹកពេលល្ងាចដែរណាជាពិសេសទឹកដែលយើងហូបពេលល្ងាចមុនចូលដេកហ្នឹងបើសិនតែយើងហូបទឹកច្រើននោមច្រើនជារឿងធម្មតាប៉ុន្តែបើរីកហ្នឹងវាច្រើនជាងគេហើយច្រើនខុសធម្មតាបាទនឹងអញ្ចឹងវាប៉ះពាល់ដំណេកដែរពេលខ្លះឈឺចាប់ពេលនោមឬក៏ទឹកនោមមានធ្លាក់ឈាមបាទពេលខ្លះឈឺចាប់ពេលនោមហើយទឹកនោមហ្នឹងក៏ធ្លាក់ឈាមទៀតក៏មានដែរវាលាកណាកាលណាអញ្ចឹងហើយលាកចាលាកទៅវាធ្លាក់ឈាមហើយឈឺចាប់ក៏ហាយក្តៅអញ្ចឹងទៅបាទនឹងជាទូទៅច្រើនអញ្ចឹង
នោមមិនងាយចេញឬយូរទ្រាំចេញបាទនោមអត់ងាយចេញឬក៏យូរទ្រាំចេញបាទន័យថាឈោនោមហ្នឹងបើអ្នកមិនរីកមានន័យថាគាត់គេចូលទៅគឺមកហើយនោមមកផ្លែតែយ៉ាងច្រើន1នាទី2នាទីគេនោមអស់ហើយបើអ្នករីកហ្នឹងជុំកាគាត់ស៊ីពេល10នាទីអីនោះបាទតំមនេះហ្នឹងអ្នកខ្លះរហូតដល់5 10នាទីអីនោះបាទពេលវេលាដែលត្រូវនោមហ្នឹងគឺយូរគាត់ចូលទៅតំមចេញដល់ចេញហើយតំមអស់បាទមានការលំបាកដែរហ្នឹងរីកកពេចប្រូស្តាតមិនស្រួលទេបងបងប្អូនចំណាំមើលទៅបើមនុស្សប្រុសចាស់ចាស់ដែលគាត់ចូលនោមយូរហ្នឹងគឺជាសញ្ញាបង្ហាញឲ្យដឹងហើយបាទតាក់ទងនឹងការរីកកពេចប្រូស្តាតហ្នឹងហើយបាទដល់អញ្ចឹងបងបងប្អូនអាចសង្កល់បានណារោគសញ្ញាទាំងអស់ហ្នឹងដែលបានលើកឡើងហ្នឹងឲ្យបានដឹងហើយរឿងលៀកហូឈាមអីនេះមានឈាមអីនេះបាទវាលៀកខ្លាំងបាទលៀកខ្លាំងទៅគឺចាំតែវាដាច់តែសៃឈាមតូចតូចពេលយើងប្រឹងនោមណាបាទអាហ្នឹងទៅជាមានឈាមមកជាមួយទឹកនោមអីក៏មានដែរធម្មតាទឹកនោមយើងលឿងប៉ុន្តែបើសិនទឹកនោមវាទៅជាក្ហមដូចឈាមអាហ្នឹងវាមានឈាមហើយបាទបាទឥឡូវចូលទៅដល់មូលហេតុណាបងបងប្អូនបានជួលពីរោគសញ្ញានៃជំងឺហ្នឹងណាសម្រាប់អ្នកដែលមិនធ្លាប់បានដឹងអីយើងមើលទៅរោគសញ្ញាមានលក្ខណៈអញ្ចឹងបាទហើយជួយប្រាប់តតគ្នាផងឲ្យបងឲ្យបងបងប្អូនបានយល់ផងនោមស្រក់តក់តក់នៅចុងបញ្ចប់នៃការនោមនោមមិនចេញឬក៏ចេញតិចនោមមិនអស់ពីផ្លោកនោមណាមានភាពមិនស្រួលខាងផ្លូវនោមនោមញឹកញាប់ពី3ដងឬក៏ច្រើនដងនៅពេលយប់បាទឈឺចាប់ពេលនោមឬក៏ទឹកនោមមានឈាមអញ្ចឹងទៅឬក៏នោមមិនងាយចេញយូរទ្រាំទម្រាំចេញណាយូរទម្រាំចេញបាទឥឡូវចូលទៅដល់មូលហេតុសំណួរសួរថាហេតុអីបានជាមនុស្សប្រុសនឹងរីកកពេញប្រូស្តាតបាទព្រោះធម្មតាវាមានហេតុរបស់វាហើយបាទរឿងហេតុផលគាត់ថាហេតុខ្លះវាជាក់ស្ដែងហេតុខ្លះវាជាធម្មជាតិអីចឹងទៅណាបាទឥឡូវយើងមើលទៅអ្នកជំនាញបានសន្និដ្ឋានថាវាជាវាមានការប្រែប្រួលនៃអរម៉ូនភ្លើងភេទនិងកោសិកានៅកពេញប្រូស្តាតនៅពេលដែលយើងចាស់ទៅបាទអារីកហ្នឹងរីកហ្នឹងដោយសារអរណាអរម៉ូនភ្លើងភេទហ្នឹងវាប្រែប្រួលហើយនឹងកោសិកានៅកពេញប្រូស្តាតហ្នឹងវាប្រែប្រួលនៅពេលចាស់ទៅបាទដល់អញ្ចឹងបងបងប្អូនសម្គាល់មើលទៅឲ្យអញ្ចឹងហើយបានថាមនុស្សប្រុសហ្នឹងមិនងាយនឹងអត់រីកទេបាទមិនងាយអត់រីកហើយគេសន្និដ្ឋានចេះទៀតកាលណាមនុស្សប្រុសយើងមានបើយើងនិយាយថាមនុស្សប្រុសដែលមានប្រពន្ធហើយនឹងអត់ប្រពន្ធបើអត់ប្រពន្ធអត់សូវរីកទេណាឬក៏មិនរីកទេកោសិកានោះអត់សូវប្រែប្រួលអានឹងបើអត់ប្រពន្ធណាចឹងនិយាយថាអត់ប្រពន្ធហ្នឹងបាទនឹងថាមិនសូវរួមភេទតែមនុស្សប្រុសដែលមានប្រពន្ធមានការរួមភេទនិយាយចំថាការរួមភេទចុះច្រើនតាំងពីក្មេងមករហូតមកគឺថាមានការប្រែប្រួលហើយបាទមានការប្រែប្រួលហើយអានេះគឺដាច់ខាតត្រូវតែរីកហ្នឹងគាត់ថារីកច្រើនរីកតិចអីប្រែប្រួលតាមហ្នឹងប៉ិនបើប្រៀបធៀបជាមួយមនុស្សប្រុសដែលគាត់មិនប្រែមិនរួមភេទឧទាហរណ៍ថាជាមនុស្សប្រុសម្នាក់ដែលគាត់អត់ប្រពន្ធហើយគាត់មិនរួមភេទឧទាហរណ៍ណាអាហ្នឹងក៏ពេញប្រូស្តាតហ្នឹងអត់សូវរីកទេ
និយាយទៅកម្ររីកអានឹងតាមការសន្និដ្ឋានរបស់អ្នកជំនាញហ្នឹងបាទហ្នឹងចឹងពីព្រោះមូលហេតុដោយសារតែកពីងប្រូស្តាតវាអត់សូវធ្វើការព្រោះអាកពីងប្រូស្តាតហ្នឹងគឺវាជាអ្នកបញ្ចេញទឹករំអិលដើម្បីបញ្ជូនទឹកកាមចេញទៅក្រៅអញ្ចឹងនៅពេលដែលមនុស្សប្រុសរួមភេទហ្នឹងគឺកពីងប្រូស្តាតហ្នឹងណាវាធ្វើការហើយតើការរួមភេទកាន់តែច្រើនវាធ្វើការកាន់តែច្រើនវាធ្វើការកាន់តែច្រើនណាអញ្ចឹងការណាវាធ្វើការកាន់តែច្រើនការប្រែប្រួលរបស់កោសិកាកពីងប្រូស្តាតរួមជាមួយនឹងអរម៉ូនផ្លូវភេទហ្នឹងគឺច្រើនតែមានការប្រែប្រួលខ្លាំងណាជាងមនុស្សដែលមិនរួមភេទនៅចង់និយាយអញ្ចឹងណាយើងសង្កេតមើលអ្នកដែលមនុស្សប្រុសខ្លះគាត់អត់មានប្រពន្ធអីទេគាត់ចាស់ហ្នឹងហើយគាត់មិនមានជំងឺរីកកពីងប្រូស្តាតណាដែលយើងសង្កេតណាបាទគាត់មិនមានតែមនុស្សប្រុសយើងសពថ្ងៃជាទូទៅវាធម្មតាមនុស្សប្រុសវាច្រើនមានប្រពន្ធណាជាទូទៅហ្នឹងបើទោះវាអត់ប្រពន្ធក៏មានការរួមភេទច្រើនជាមួយដៃគូអញ្ចឹងទៅអញ្ចឹងអាចូលដល់វ័យចំណាស់ហ្នឹងរីកហ្នឹងគឺថាកិច្ចមិនសូវផុតទេបាទអញ្ចឹងនឹងមូលហេតុគឺដោយសារអញ្ចឹងហើយមូលហេតុហ្នឹងមូលហេតុធម្មជាតិមូលហេតុធម្មជាតិបាទវាអត់បកកលក្ខណៈពីខាងក្រៅណាមកទេវាជាលក្ខណៈធម្មជាតិណារបស់រាងកាយរបស់មនុស្សប្រុសហ្នឹងណាអញ្ចឹងអ្នកជំនាញសន្និដ្ឋានថាវាមានការប្រែប្រួលនៃអរម៉ូនផ្លូវភេទនិងកោសិកានៅកពីងប្រូស្តាតនៅពេលដែលវ័យចាស់ទៅការប្រែប្រួលនេះហើយដែលជាមូលហេតុនាំឲ្យកពីងប្រូស្តាតរីកធំជាងមុនការប្រែប្រួលនេះមានលក្ខណៈយឺតយឺតប៉ុន្តែក៏មានលក្ខណៈលឿនផងដែរវាអាស្រ័យទៅលើរាងកាយរបស់មនុស្សម្នាក់ម្នាក់ឃើញទេបាទការប្រែប្រួលកោសិកាកពីងប្រូស្តាតហ្នឹងវាយឺតយឺតយឺតបាទយឺតតែតម្រាំនិយាយទៅមនុស្សយើងចាប់ជាង20ទៅរីកហ៎បាទចាប់ពីមានប្រពន្ធទៅគឺចាប់ដើមរីកហ៎និយាយដល់ខ្លីថាមិនថាចាប់ពី20ហើយចាប់ពីមានប្រពន្ធបាទនិយាយថាចេះបាទត្រូវចាប់ពីមានប្រពន្ធទៅគឺវារីកហ៎ព្រោះអានោះវាធ្វើការនៅពេលដែលមនុស្សប្រុសរួមភេទនោះវាធ្វើការហើយចេះតែរីកតិចចឹងទៅរាប់ខែចូលកាន់ឆ្នាំចឹងទៅណាអានឹងវាកម្រធ្វើទុកយើងណាបាទកម្រធ្វើទុកយើងបាទមកងាយនិយាយទៅមកងាយធ្វើទុកឯងតើវ័យចាស់ឯងទៅបានចាប់តែធ្វើទុកអានឹងនិយាយទូទៅប៉ារមានករណីខ្លះវាអាចលឿនដែរវាអាស្រ័យលើកោសិកាកពីងប្រូស្តាតហ្នឹងវាប្រែប្រួលលឿនប៉ុណ្ណាវាអាស្រ័យចឹងឯងបាទចឹងនឹងបងបងប្អូនយល់អំពីរឿងរ៉ាវកពីងប្រូស្តាតរីកហ្នឹងឲ្យបានច្បាស់ចឹងទៅថាការប្រែប្រួលនេះហើយដែលជាមូលហេតុនាំឲ្យកពីងប្រូស្តាតរីកធំជាងមុនការប្រែប្រួលនេះមានលក្ខណៈយឺតយឺតប៉ុន្តែក៏មានលក្ខណៈលឿនផងដែរវាអាស្រ័យទៅលើរាងកាយរបស់មនុស្សម្នាក់នេះការប្រែប្រួលកោសិកាលឿនមានន័យថាកពីងប្រូស្តាតរីកធំលឿនណាបាទអញ្ចឹងនឹងចង់ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបពីមូលហេតុសរុបរួមទៅថាមូលហេតុដែលរីកកពីងប្រូស្តាតដោយសារតែការប្រែប្រួលរបស់កោសិកាការប្រែប្រួលមិនមែនការលូតលាស់ខុសប្រក្រតីទេណាកុំច្រឡំភាសាហ្នឹងការលូតលាស់ខុសប្រក្រតីរបស់កោសិកាអាហ្នឹងវាទៅជាសាច់ដុះតែអានេះមិនមែនសាច់ដុះទេវាគ្រាន់តែជាការប្រែប្រួលណាមិនធម្មតាព្រោះអាហ្នឹងវាឲ្យធម្មតាមិនបានវាឲ្យនៅមកកន្លែងមិនបាននៅនឹងថ្កល់មិនរីកមិនបានពីព្រោះកពីងប្រូស្តាតវាធ្វើការ
នៅពេលដែលមនុស្សប្រុសរួមភេទនឹងវាធ្វើការធ្ងន់ដើម្បីបញ្ចេញអាទឹករំអិលហ្នឹងអញ្ចឹងវាមិនឯនៅស្ងៀមនៅនឹងថ្កល់នៅដូចធម្មជាតិកើតវាត្រូវតែប្រែប្រួលហើយប្រែប្រួលហ្នឹងអត់ទៅតូចទេទៅធំបាទប្រែប្រួលហ្នឹងអត់ទៅតូចទេទៅធំស្ដាប់ឲ្យតាន់ឃើញទេណាគ្រាន់តែថាអ្នកខ្លះប្រែប្រួលលឿនលឿនហ្នឹងក៏មិនមែនលឿនដូចនេះដែរបាទពាក្យថាលឿនហ្នឹងក៏មិនមែនលឿនដូចសាច់ដោះដែរលឿនដំណើរយឺតដដែលហ្នឹងគ្រាន់ថាអាមួយយឺតណា10ឆ្នាំ20ឆ្នាំអីមិនទាន់ធ្វើទុកផងអ្នកខ្លះលឿន10ឆ្នាំអីធ្វើទុកណែវាចែនឹងនៃអញ្ចឹងលឿនលឿនអញ្ចឹងណាហើយបើសាច់ដោះអត់អត់ទៅរស់10ឆ្នាំអីសាច់ដោះលឿនបាទអញ្ចឹងនឹងចង់បញ្យល់ឲ្យបានលម្អិតនៅត្រង់ចំណុចហ្នឹងតាក់ទងរឿងរីកកពេញប្រូស្តាតហ្នឹងគឺថាសំខាន់ណាស់មូលហេតុអីបើយើងដឹងមូលហេតុអាការដោះស្រាយថែទាំអានឹងងាយស្រួលបំផុតបាទអាការដោះស្រាយការថែទាំងាយស្រួលបំផុតនៅអត់ពិបាកទេណាបើសិនយើងដឹងមូលហេតុប៉ុន្តែកុំឲ្យវាធំតែធំហើយយ៉ាប់ណាជាពិសេសការការពារអីបើសិនតែបងបងប្អូនបងមានបំណងចង់ការពារកុំឲ្យកើតរីកកពេញប្រូស្តាតអីល្អហ្នឹងយើងមានអីក្រៅពីយើងប្រើពួកអាហារបំពន់នេះដើម្បីទៅជួយឲ្យកោសិកាហ្នឹងកុំឲ្យវាមានការប្រែប្រួលខ្លាំងពេកហើយអរម៉ូនរបស់មនុស្សប្រុសហ្នឹងកុំឲ្យប្រែប្រួលខ្លាំងពេកណាដើម្បីគេចផុតពីការរីកកពេញប្រូស្តាតហ្នឹងណាពីព្រោះហារីកកពេញប្រូស្តាតមកពីកោសិកាវាប្រែប្រួលមកពីអរម៉ូនវាប្រែប្រួលអញ្ចឹងអាការដែលយើងកុំឲ្យអរម៉ូនកុំឲ្យកោសិកាវាប្រែប្រួលវាមានតែយើងទៅបំពន់វាឲ្យស្មើឲ្យតុល្យភាពណាអានឹងមិនបាននឹងចង់ពយល់ជូនពីការដោះស្រាយអញ្ចឹងណាអញ្ចឹងហើយតាក់ទងរឿងថ្នាំអីហ្នឹងមិនងាយដែរទេអាថ្នាំពេទ្យដើម្បីជួយកពេញប្រូស្តាតហ្នឹងអត់ងាយទេព្រោះជំងឺនេះជាជំងឺមួយដែលខ្ញុំបាទមានការពិសោធន៍ច្រើនឆ្នាំមកគឺថាយើងចេះតែប្រើទៅថ្នាំប៉ុន្តែលទ្ធផលវាមិនងាយទេបាទអញ្ចឹងនឹងយើងនិយាយខាងក្រោយណាតិចទៀតខ្ញុំបាទនឹងនិយាយពីរឿងដោះស្រាយប៉ុន្តែបញ្យលជូនសិនបាទអញ្ចឹងនឹងបងបងប្អូនជ្រាបហើយថាតាក់ទងរឿងរីកហ្នឹងមូលហេតុដោយសារអញ្ចឹងណាដោយសារតែប្រែប្រួលកោសិការបស់កពេញប្រូស្តាតហ្នឹងពេលដែលយើងចាស់ទៅវាចាប់ដើមប្រែប្រួលពីយើងពេលដែលចាប់ដើមមានប្រពន្ធហ្នឹងណាចាប់ដើមរួមភេទហ្នឹងគឺថាវាប្រែប្រួលទៅហើយបន្តិចអញ្ចឹងទៅកាន់ខែកាន់ឆ្នាំបាទហើយបើសិននៅក្នុងករណីមនុស្សប្រុសដែលគាត់អត់ប្រពន្ធហ្នឹងក៏មិនងាយរីកដែរណាវាអត់ប្រែប្រួលវាអត់ធ្វើការអីតែអត់ប្រពន្ធបើសិនគាត់រួមភេទច្រើនក៏ប្រែប្រួលដែរណាឧទាហរណ៍អញ្ចឹងណាអ្នកខ្លះតែអត់ប្រពន្ធមិនរីកដែរគាត់ចុះអត់ប្រពន្ធមិនបើគាត់រួមភេទផ្សេងផ្សេងហ៎បាទនឹងចង់បញ្ជាក់ជូនចំណុចហ្នឹងបាទបាទនេះគឺជារូបភាពបញ្ជាក់នៅខាងក្នុងណាបាទថតឆ្លោះនៅខាងក្នុងកពេញប្រូស្តាតហ្នឹងបាទពេលមានជំងឺរីកកពេញប្រូស្តាតតើយើងអាចកើតជំងឺរលាកកពេញប្រូស្តាតដែរទេណាចង់និយាយថាពេលកពេញប្រូស្តាតរីកហើយតើរលាកទេបាទអានឹងសំណួរសួរទៅនឹងជំងឺរីកកពេញប្រូស្តាតជាធម្មតាតែងតែបណ្តាលឲ្យរលាកបាទនឹងកាន់កំបោរច្រើននៅជញ្ជាំងកពេញប្រូស្តាតនៅពេលដែលកពេញប្រូស្តាតកាន់តែរីកធំទៅធំទៅមែនទេបាទតាកាលណារីកហើយភាកច្រើនគឺគេចបំផុតពីរលាកទេគេចអត់សុផុតទេព្រោះកាលណារីកទៅវាធ្បៀតវាធ្បៀតទៅវាជាប់កំបោរជាប់កកជាប់
មេរោគជាប់បាក់តេរីនៅជញ្ជាំងក៏ពេញប្រូស្តាតអញ្ចឹងហើយអាពួកមេរោគបាក់តេរីហ្នឹងវាច្រើនតែបកកការរលាកហ្នឹងឯងបាទបកកការរលាកហ្នឹងឯងពីព្រោះវាត្បៀតជាប់ហ៎បើសិនវាអត់ត្បៀតទេជួនកាលទឹកនោមវាបាញ់ទៅខ្លាំងវាដោយឲ្យពួកបាក់តេរីមេរោគអីធ្លាក់ទៅអស់ទៅទៅក្រៅអស់ទៅតែបើសិនតែយើងរីកការប្រឈមនៃការរលាកហ្នឹងគឺថាច្រើនតែកើតឡើងគិតមិនសូវផុតទេមុននឹងក្រោយអានឹងអានឹងតាក់ទងអញ្ចឹងណាអញ្ចឹងហើយចម្លើយឆ្លើយថាជំងឺរីកកពេញប្រូស្តាតធម្មតាតែងតែបណ្ដាលឲ្យរលាកនិងកាន់កំបោរច្រើននៅនឹងជញ្ជាំងប្រូស្តាតបាទនៅពេលដែលកពេញប្រូស្តាតវាកាន់តែធំការរលាកច្រើនបង្កឡើងដោយបាក់តេរីចេញពីផ្លោកនោមឬបាក់តេរីកាមរោគផ្សេងៗបង្កឲ្យឈឺចាប់ឬក៏រលាកនាំឲ្យហូរឈាមក៏មានបាទបាក់តេរីនឹងច្រើនតែចេញពីផ្លោកនោមជួនកាលមានមេរោគក្នុងផ្លោកនោមអាលៀកផ្លោកនោមនឹងក៏បកកឲ្យរលាកពេញប្រូស្តាតដែរឃើញទេហើយជួនកាលមេរោគមិនមែនជាមេរោគនេះទេមេរោគឆ្លងដូចជាពួកបាក់តេរីជំងឺកាមរោគស្វាយប្រមេះអីហ្នឹងក៏បកកឲ្យរលាកពេញប្រូស្តាតនឹងដែរបាទអានេះអញ្ចឹងណាអញ្ចឹងហើយវាច្រើនតែបើរីកមិនប៉ិនមានអ្នកខ្លះគាត់រីកដែរប៉ិនអត់រលាកទេហ្នឹងដោយសារគាត់រីកតិចតួចអីចឹងទៅឬក៏គាត់មិនមានមេរោគមានបាក់តេរីអីចឹងទៅបាទគាត់ថាយើងនិយាយភាកច្រើនភាកច្រើនច្រើនលាបាទអញ្ចឹងណាបងប្អូនមើលមើលទៅវាមានកំបោរនេះកំបោរស្នឹមណាស្នឹមអញ្ចឹងបាទនឹងហើយកាលណារីកទៅអារុននោះវាតូចទៅវាបៀតទៅធម្មតានៅក្នុងទឹកនោមយើងវាសឹកកំបោរសឹកកកបាទអ្នកខ្លះរហូតដល់គ្រោះទៀតហ៎បាទវានៅក្នុងទឹកនោមហ្នឹងវាហូរធ្លាក់មកពីលើមកអញ្ចឹងវាអាចបង្កការរលាកអីនាំឲ្យឈឺចាប់អីតាមហ្នឹងទៅអញ្ចឹងហើយបានរឿងរីកកពេញប្រូស្តាតនេះភាកច្រើនហ្នឹងគេមិនសូវផុតពីរលាកហ្នឹងទេហើយរលាកដូចខ្ញុំបាននិយាយអញ្ចឹងភាកច្រើនបង្កឡើងដោយបាក់តេរីមេរោគណាបាទអញ្ចឹងយើងអាសាលាងវាចេញណាលាងកពេញប្រូស្តាតចេញតើមនុស្សប្រុសចាប់ដើមរីកកពេញប្រូស្តាតនៅអាយុប្រមាណបាទសំដៅសួរថាចាប់ដើមរីកនៅអាយុប្រមាណបើតាមគោលការណ៍រីកពីអាយុជាង20ទៅរីកហ៎បាទហើយជាពិសេសរីកហ្នឹងដូចខ្ញុំនិយាយខាងដើមអញ្ចឹងថារីកហ្នឹងគឺច្រើនតែកើតចំពោះអ្នកដែលមានគ្រួសារមានប្រពន្ធនៅរួមភេទអីច្រើនអញ្ចឹងទៅណាអាហ្នឹងគឺចាប់ដើមរីកអញ្ចឹងតែបើសិនដល់ជាង20ដែរប៉ុន្តែគាត់អត់មានប្រពន្ធគាត់មិនរួមភេទអាហ្នឹងគាត់មិនទាន់រីកទេបាទគាត់អត់ទាន់រីកទេហ្នឹងបាទនឹងជាតកតងរីកកពេញប្រូស្តាតណាអញ្ចឹងមនុស្សប្រុសចាប់ដើមរីកប្រូស្តាតនៅអាយុ25ជាង20ហ្នឹងប៉ុន្តែចាប់ដើមធ្វើទុកនៅអាយុចន្លោះពី51ទៅ61ណាហើយកាន់តែធ្វើទុកនៅពេលវ័យកាន់តែចាស់បាទវ័យកាន់តែចាស់កាន់តែធ្វើទុកអាហ្នឹងព្រោះរីកហ្នឹងចោលរហូតមកណាសកម្មភាពរបស់កោសិកាកពេញប្រូស្តាតវាធ្វើការតាំងពីអាយុ25ហ្នឹងមកឬក៏ជាង20ហ្នឹងមកបាទហើយយើងអត់បានថែទាំទៀតបើយើងបានថែទាំអីអត់ទៅរីកទេការពារអីអត់ទៅរីកទេទោះបីអាយុជាង50ក៏ដោយ60ក៏ដោយអីក៏មិនរីកដែរបើសិនជាយើងបានថែទាំណាតែភាគច្រើនមិនយល់ដល់មិនយល់អញ្ចឹងវាអត់បានថែទាំដល់អញ្ចឹងអ្នកខ្លះរីកលឿនធ្វើទុកពិបាកអញ្ចឹងហើយមនុស្សប្រុសចាប់ដើមរីកកពេញប្រូស្តាតនៅអាយុ25ប៉ុនបញ្ជាក់ផងណា
25ហ្នឹងគឺនិយាយអ្នកមានប្រពន្ធដល់និយាយអ្នកអត់ប្រពន្ធមិនងាយរីកទេប៉ុន្តែចាប់ធ្វើទុកនៅអាយុចន្លោះពី51ទៅ61ឆ្នាំហើយកាន់តែធ្វើទុកនៅពេលចាស់មានមនុស្សប្រុសខ្លះចាប់ដើមរីកតែមិនធ្វើទុកមិនធ្វើទុកទេមិនធ្វើទុកដែរលុះត្រាតែរីកខ្លាំងទើបធ្វើទុកក៏មានដែរហើយក៏មានអ្នកខ្លះធ្វើទុកខ្លាំងតាំងធ្វើទុកតាំងពីអាយុជាង30បាទបាទមានអញ្ចឹងដែរមានអាហ្នឹងដោយរៀបការយើងអាហ្នឹងថាមិនត្រូវមានអ្នកខ្លះក៏ភាកច្រើនធ្វើទុកបាទវាចាស់ទៅប៉ុន្តែមានអ្នកខ្លះរីកដែរបើមិនធ្វើទុកប៉ុន្តែអាហ្នឹងរីកតិចតួចវាមិនរីកដល់កម្រិតទេតែរីកដល់កម្រិតធ្វើទុកដូចគ្នាបាទនឹងចង់និយាយអញ្ចឹងណាបាទអញ្ចឹងបងបងប្អូនយល់ហើយបាទរឿងរីកហ្នឹងតើជំងឺរីកកពេញប្រូស្តាតមានលក្ខណៈធ្ងន់ធ្ងរដែរឬទេណាអានឹងបើវារីកខ្លាំងធ្ងន់ចម្លើយថារីកខ្លាំងធ្ងន់ពូនៅមកចេញធ្ងន់ហ្នឹងទៅនៅមកចេញណាជំងឺរីកកពេញប្រូស្តាតជាជំងឺវិវត្តម្ដងបន្តិចម្ដងបន្តិចរហូតដល់កម្រិតមួយត្រូវការសង្គ្រោះបន្ទាន់ណាពីព្រោះវានាំឲ្យរលាកនោមមិនចេញស្ទះទឹកនោមបណ្ដាលឲ្យចុកពូលត្រូវការដោះស្រាយបន្ទាន់បាទជំងឺហ្នឹងវាតម្រាំធ្វើទុកវាយូរអញ្ចឹងដូចខ្ញុំលើកអញ្ចឹងថាអាយុជាង20រីកប៉ុន្តែមិនមែនធ្វើទុកជាង20ហ្នឹងទេបាទកម្រវាមានមួយមួយដែរអ្នកខ្លះជាង20ធ្វើទុកក៏មានដែរប៉ុន្តែអាស្រ័យលើរាងកាយណាអាស្រ័យលើរាងកាយយើងណាប៉ុន្តែយើងនិយាយជាទូទៅនេះណាយើងនិយាយជាទូទៅប៉ុន្តែអ្នកខ្លះក៏ជាង20ជាង30ធ្វើទុកក៏មានដែរអ្នកខ្លះលៀកណាដោយសារគាត់មានរោគហ្នឹងនិយាយទៅមានបាក់តេរីមានមេរោគដោយសារគាត់មានជំងឺកាមរោគមានជំងឺលៀកផ្លោកនោមអីតជាមួយមកវាលៀកកពេញប្រូស្តាតអារីកមិនសូវប្រមាណទេប៉ុន្តែសំខាន់វាលៀកទៀតនេះអាហ្នឹងដោយសារគាត់មានជំងឺនិយាយចំថាមានមេរោគណាតែបើយើងនិយាយជាទូទៅល្មមថាជំងឺនេះវាវិវត្តយឺតយឺតណាស់បាទវាមិនភ្លាមទេអាហ្នឹងហ៎បាទរហូតដល់វ័យចាស់ទៅអាយុ50ជាង60អីចឹងទៅ70អីចឹងទៅបានវាធ្វើទុកខ្លាំងប៉ុន្តែបើធ្វើទុកខ្លាំងអានឹងគឺស្ទះនោមហើយស្ទះនោមចុកណាចុកចាប់អួលក្តៅប្រហាយអីចឹងទៅត្រូវការសង្គ្រោះហើយនឹងចូលមន្ទីរពេទ្យដើម្បីសុំយកទឹកនោមចេញហើយត្រូវការដោះស្រាយកពេញប្រូស្តាតរីកខ្លាំងនឹងទៀតណាបាទអានឹងតាក់ទងចឹងបងបងប្អូនណាបាទឥឡូវចូលទៅដល់របៀបព្យាបាលជំងឺកពេញប្រូស្តាតរីកហ្នឹងបាទសួរថាតើត្រូវព្យាបាលរបៀបម៉េចយើងក៏លេខមើលថាការរីកកពេញប្រូស្តាតនឹងវាមានរីកកម្រិតស្រាលនិងរីកកម្រិតធ្ងន់វាមានអញ្ចឹងណាបើអ្នកខ្លះរីកដែរប៉ុន្តែវាមិនទាន់ដល់ធ្ងន់ទេអាធ្ងន់បានន័យថានោមលែងចេញអាហ្នឹងធ្ងន់ហើយតានោមលែងចេញបានតែរីកខ្លាំងអាតែស្រាលនៅនោមចេញដែរណាអញ្ចឹងការព្យាបាលបើសិនក្នុងករណីរីកកម្រិតស្រាលអាហ្នឹងគេប្រើថ្នាំថ្នាំពេទ្យដើម្បីស្រួលប៉ុន្តែការប្រើថ្នាំពេទ្យនេះតាមបទពិសោធន៍មកវាគ្រាន់មកទុកមកវាមិនអាចទុកជាប់បានទេបាទវាមិនអាចទុកឲ្យបានល្អត្មងណាតាមបទពិសោធន៍មកណាបាទប៉ុន្តែយើងប្រើព្រោះវាមិនទាន់ដល់កម្រិតដែលទៅសង្គ្រោះមិនទាន់អាហ្នឹងយើងប្រើទៅមានអីតែបើយើងនិយាយថាទុកជាមួយនឹងឱសថនឹងត្មងពួកស័ក្តិក្រាលឬក៏ពួកស្អីផ្សេងៗហ្នឹងច្រើនណា
beta blocker អីចឹងទៅប្រើជួយសម្រួលកម្រិតណាស់នឹងបបិសោកន្លងមកគេប្រើថ្នាំអស់ហ្នឹងដើម្បីជួយសម្រួលកពេញ prostate រីកហ្នឹងឯងប៉ុន្តែដូចបានបញ្ជាក់អញ្ចឹងថាវាមិនជួយសម្រួលបានល្អប្រមាណទេ100អញ្ចឹងយ៉ាងច្រើន 10-20% បានណាបាទតែបើថាអុយល្អតបងបាត់ពិសោធន៍ណារីកកម្រិតស្រាលឬក៏មិនទាន់រីកនេះនេះផលិតផលនេះជាពិសេសអាស្ពីរូលីណាម៉ាកានោះអាស្ពីរូលីណាម៉ាកានេះបើសិននៅក្នុងករណីបងបងប្អូនប្អូនប្រើឲ្យដល់កម្រិតយកមែនទេណាអូអានេះជួយទប់ល្អណារីកកពេញប្រូស្តាតជួយទប់ល្អណាកម្រិតនឹងរបៀបម៉េចកម្រិតនឹងគឺប្រើមិនតិចទេអ្នករីកកពេញប្រូស្តាតម្ដង10គ្រាប់5 10គ្រាប់មួយថ្ងៃ2ដង3ដងហ្នឹងណាហ្នឹងថ្ងៃក្រោយប្រើប៉ុនដំបូងឲ្យប្រើតិចសិនណាដំបូងប្រើត្រឹម5អីចឹងទៅនេះស្ពីរូលីណាម៉ាកានេះបើក្រោយមកតម្លើងរហូតដល់ម្ដងហ្នឹង20គ្រាប់មួយថ្ងៃ2ដងហ្នឹងនឹងអ្នកដែលរីកកពេញប្រូស្តាតបាទអ្នករីកកពេញប្រូស្តាតប្រើទៅគឺកោសិកាវាវិលមកធម្មតាវិញអាហ្នឹងក្នុងករណីរីកកម្រិតស្រាលទេណាបាទរីកកម្រិតស្រាលទុកជាប់ប្រើទៅទុកជាប់នឹងតាមបទពិសោធន៍ខ្ញុំបាទដែលព្យាបាលកពេញប្រូស្តាតនឹងរាប់ឆ្នាំមកបាទហើយជាមួយថ្នាំពេទ្យនឹងអត់ជំទាស់ទេពេលខ្លះយើងចាំបាច់ប្រើថ្នាំពេទ្យផងព្រោះថ្នាំពេទ្យនឹងប្រើទៅដូចជាមិនឃើញផលអីធំដុំអីទេបាទតាមបទពិសោធន៍របស់ខ្ញុំណាហើយ Easter-C នេះក៏ត្រូវប្រើចាំបាច់ដែរព្រោះប្រឆាំងលៀកអានឹងប្រើដើម្បីការពារកុំឲ្យវាលៀកហើយក៏ប្រើមិនតិចដែរអានឹងមួយថ្ងៃ3 4គ្រាប់អីទៅហើយទឹក Chlorophyll ក៏ចឹងដែរចាំបាច់ត្រូវប្រើដើម្បីលាងសម្អាតកបោកកកពេញ prostate នឹងកុំឲ្យវានៅអាទឹក Chlorophyll ហ្នឹង Easter-C ហ្នឹងក៏ជួយដែរជួយរំលាយកបោកកអីហ្នឹងដែរផលិតផល3មុខនេះចាំបាច់ត្រូវប្រើខ្លាំងណាស់បងអ្នករីកកពេញ prostate ណាប្រើឲ្យដល់កម្រិតមែនទែនអត់មានប្រើតិចតួចបានទេអានឹងឲ្យប្រើមួយរយៈធំទៅឲ្យបាន3ខែហើយប៉ុន្តែ3ខែហ្នឹង3ខែសម្រុកប្រើខ្លាំងអានឹងអាចនឹងល្អឡើងវិញហើយកពេញប្រូស្តាតបាទ3ខែ4ខែដាក់ខ្លាំងនឹងអាចល្អឡើងវិញលែងរីកដែរបាទហើយសម្រាប់អ្នកដែលមិនទាន់រីកសម្រាប់បងបងប្អូនប្អូនដែលវ័យចំណាស់ហ្នឹងមិនទាន់រីកទេហើយយើងចង់ការពារផលិតផលល្អបំផុតការពារកុំឲ្យរីកហ្នឹងល្អបំផុតបាទគឺប្រើទៅអត់ងាយរីកទេបាទអត់ងាយរីកព្រោះយើងបានជួយអរម៉ូនឲ្យវាមកធម្មតាវិញយើងបានជួយកោសិកាកពេញប្រូស្តាតហ្នឹងឲ្យវាវិលមកធម្មតាវិញព្រោះអាជំងឺកពេញប្រូស្តាតរីកហ្នឹងវាមកពីកោសិកាហ្នឹងវាប្រែប្រួលអញ្ចឹងអាការប្រែប្រួលទៅប្រក្រតដោយសារជាតិបំប៉នអស់ហ្នឹងដែលវាជួយឲ្យតុល្យភាពទៅដល់កោសិកាហ្នឹងនឹងខ្ញុំចង់បញ្ជាក់ជូនអញ្ចឹងណាសម្រាប់អ្នកដែលគាត់មិនទាន់រីកឬក៏រីកស្រាលហ្នឹងគឺប្រើឲ្យខ្លាំងបាទហើយចូលទៅដល់ចំណុចដែលថារីកខ្លាំងសួរថាចុះរីកខ្លាំងទៅដោះស្រាយវាមិនរីកខ្លាំងដល់ថ្នាក់នោមលេងចេញអានឹងអត់មានវិធីទេមានតែចូលពេទ្យវះកាត់ឬគេហៅថាកោសបាទនឹងចូលដល់កម្រិតហ្នឹងហើយអានឹងអត់អាចអីទៅជួយកើតទេឲ្យមកធម្មតាវិញព្រោះវារីកខ្លាំងពេកហើយដល់រីកខ្លាំងពេកហ្នឹងគឺថាទុបលែងជាប់ហើយស្អីក៏ទុបមិនបានដែរអញ្ចឹងមានតែវិធីមួយគត់គឺហៅថាកោសកពេញប្រូស្តាតហើយកោសហ្នឹងគេធ្វើវាមិនកោសហ្នឹងគឺគេលូបឧបករណ៍កោសហ្នឹងនៅតាម
នៅតាមពង្គួរនោមយើងហ្នឹងលឹងយើងហ្នឹងណាលោកនេះរូបភាពឃើញស្រាប់ហើយលោកទៅចូលទៅកោសណាប្រើបច្ចេកវិទ្យាទំនើបថតថតឆ្លោះកោសអញ្ចាំងហ្នឹងអញ្ចាំងសាច់សាច់ដែលវារីកហ្នឹងកោសអញ្ចាំងហ្នឹងឃើញរូបភាពគេកោសហ៎បាទចាក់ដាំស្ពឹកអីចឹងទៅណាបាទកោសយកសាច់ដែលរីកនៅកន្លែងកពេញប្រូស្តាតពង្គួរនោមហ្នឹងកោសអញ្ចាំងហ្នឹងរីកធំកោសឲ្យដាច់សាច់ហ្នឹងមកបាទហើយចំណាយលុយច្រើនហើយឈឺចាប់ទៀតក៏វាមិនស្រួលហ្មងធម្មតាតែចឹងចឹងហើយវាមិនស្រួលទេបាទហើយតាមព័ត៌មានមកបទពិសោធន៍មកអ្នកខ្លះកោសបាន5 6ខែរីកទៀតហ៎អ្នកខ្លះបានមួយឆ្នាំពីរឆ្នាំរីកទៀតហ៎អាហ្នឹងក៏មានដែររឿងកោសហ្នឹងក៏ជួបច្រើនគ្នាហើយបាទហើយក៏ចំណាយលុយគួសមដែរណាអាកោសក៏ពេញប្រូស្តាតអីហ្នឹងមិនតិចទេចឹងឲ្យមានការលំបាកណាប៉ុន្តែបើចូលដល់កម្រិតហ្នឹងដាច់ខាតត្រូវតែកោសហើយបើមិនចឹងទេស្ទះនោមអត់ចេញទេណានឹងផ្ដាំផ្ញើអញ្ចឹងបើយល់ល្អនៅក្នុងកម្រិតស្រាលឬក៏មិនតាន់កើតអីគឺត្រូវប្រើផលិតផលហ្នឹងប្រើឲ្យដល់កម្រិតបាទល្អជាជាងដែលយើងទុកឲ្យរហូតដល់កោសដល់វះកាត់កោសហ្នឹងគឺមានការលំបាកនឹងបើសិនមិនចង់ដល់កម្រិតវះកាត់កោសប្រើផលិតផលនឹងខ្លាំងបាទនឹងចង់ផ្ដាំផ្ញើអញ្ចឹងណាហើយទោះបីកោសហើយវះកាត់ហើយក៏ដោយនេះកោសហើយនឹងក៏ដោយបើតាមគោលការណ៍ដាច់ខាត់ត្រូវតែប្រើផលិតផលទាំងដែរកុំឲ្យវិរិយម្ដងទៀតហើយម្យ៉ាងដើម្បីឲ្យវិជ្ជាសាស្ត្រលឿនផងបាទដើម្បីឲ្យវិជ្ជាសាស្ត្រលឿនផងអានឹងគេហៅថាចូលលក្ខណៈថែទាំនឹងព្យាបាលអាកន្លែងដែលរលាកនឹងបាទធម្មតាតែកោសហើយវារលាកហើយព្រោះកាត់សាច់ច្រិបសាច់កោសយកសាច់ចេញវាមិនរលាកវាបាច់អញ្ចឹងវារលាកហើយអញ្ចឹងត្រូវតែប្រើផលិតផលនឹងដដែលណាដើម្បីអីដើម្បីឲ្យវាឆាប់ជាសះផងហើយជួយកុំឲ្យរីកឡើងវិញហើយជួយសម្អាតកំបោរកកនៅក្នុងផ្លោកនោមតម្រង់នោមអីមកកំភ្លេមកខ្សែវាហ្នឹងអាហ្នឹងក៏ត្រូវប្រើផលិតផលនឹងដដែលដែរណាបាទអញ្ចឹងនឹងចង់បញ្យលជូនបងប្អូនដែលបានជ្រាបណាហើយគាត់បានផ្ដាំផ្ញើថាបើជួលល្អអានៅស្រាលប្រើឲ្យដល់កម្រិតទៅហើយឬក៏ការពារឲ្យហើយបាទកុំឲ្យទីមួយបើអស់លុយច្រើនផងព្រោះតែកាលណាចូលវះកាត់កោសអីនេះវាអស់លុយច្រើនហើយវាពិបាកហើយវាស្រួលទៀតណានៅពេលដែលយើងបានដោះស្រាយទៅយើងក៏អត់ឈឺតែកាលណាអត់ឈឺទៅវាអស់លុយណាផ្ដាំផ្ញើអញ្ចឹងណាបាទអញ្ចឹងឥឡូវខ្ញុំបាទពន្យល់ជូនប៉ុណ្ណឹងទៅចោះបងប្អូនទាំងអស់ដែលបានយល់ហើយតកតងនឹងរីកកពេញប្រូស្តាតទៅដោះស្រាយយ៉ាងណាហើយជំងឺនេះវាកើតឡើងដោយមូលហេតុអីណាគឺថាមើលនៅក្នុងខ្សែវីដេអូហ្នឹងគឺយល់ហើយហើយបានមើលហើយកុំភ្លេចជួយshare តគ្នាផងជួយប្រាប់តគ្នាផងព្រោះអ្នកខ្លះគាត់អត់យល់ទេអ្នកគាត់មិនដឹងទៅដោះស្រាយរបៀបម៉េចអីរបៀបម៉េចណាបាទអញ្ចឹងជួយ share តគ្នាបាទអញ្ចឹងសូមអរគុណសម្រាប់ប្រធានបទរីកកពេញប្រូស្តាតបាទហើយជួបគ្នានៅប្រធានបទក្រោយទៀតបាទកុំភ្លេចជួយ share